មេកយថ្មីនៅខេត្តតាកែវចូលមកកាន់តំណែងភ្លៀមកັບឆៅភ្លៀមតម្លើងតម្លៃពុនពីអាជីវករដឹកទំនិញឆ្លងដែនមួយគុណនឹងពីឬគុណនឹងបីប៉ះពាល់ដល់ការរកស៊ីរបស់ប្រជាពលរដ្ឋទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត យោងតាមការចេញផ្សាយរបស់គេហទំព័រក្នុងស្រុកកាលពីថ្ងៃទី31ខែតុលាឆ្នាំ2021បានឲ្យដឹងថាក្រោយមានការផ្លាស់ប្តូរមេកយថ្មីប្រចាំខេត្តតាកែវដែលលោកសុនឆៃត្រូវចូលមកកាន់តំណែងជាប្រធានសាខាគយនិងរដ្ឋកោខេត្តតាកែវមានក្រុមអាជីវករអ្នករកស៊ីដឹកទំនិញចេញចូលពីប្រទេសវៀតណាមតាមច្រកទ្វារអន្តរជាតិភ្នំដិនស្រុកកេរីវងខេត្តតាកែវជាច្រើនអ្នកកំពុងតែត្អូញត្អែរពីតម្លៃពន្ធដែលពួកគាត់ត្រូវបង់មួយ គុណនឹង2ឬគុណនឹង3បើប្រៀបធៀបនឹងតម្លៃដែលចំណាយពេលមុនពាក់ព័ន្ធករណីលោកសុនឆៃថាជាគោលការណ៍ប្រមូលពុនរបស់ថ្នាក់លើស្ត្រីអាជីវករម្នាក់សុំមិនបញ្ចេញឈ្មោះបានប្រាប់ភ្នាក់ងារព័ត៌មានកាលពីរសៀលថ្ងៃទី31ខែតុលាឆ្នាំ2021ម្សិលមិញថាទំនិញប្រភេទសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃនិងសម្ភារៈផ្ទះបាយក្នុងមួយរថយន្ត២មុនគាត់បង់ពុនតែ5លានរៀលទេតែមកដល់ថ្ងៃនេះគាត់ត្រូវបង់12លានរៀលគឺគុណនឹង
ហើយក្រុមអាជីវករផ្សេងទៀតដែលដឹកបន្លែផ្លែឈើក៏មិនខុសពីគាត់ដែរគាត់ថាពិបាករកស៊ីណាស់បើតម្លើងថ្លៃម្លងម្លងនោះចាប់តាំងពីលោកមេកយថ្មីសុនឆៃមកកាន់តំណែងនៅខេត្តតាកែវលោកកៅផានប្រធានកាយឡ័យកយនិងរដ្ឋកោច្រកអន្តរជាតិភ្នំដិនមិនអាចសុំការបកស្រាយបានទេកាលពីរសៀលថ្ងៃទី31ខែតុលានេះដោយឡែកលោកសុនឆៃប្រធានសាខាកយនិងរដ្ឋកោខេត្តតាកែវបានឲ្យដឹងតាមរយៈការហៅទូរស័ព្ទពីរសៀលថ្ងៃទី31ខែតុលានេះដែរថាពិតជាមានការតម្លើងតម្លៃយកពន្ធពីអ្នករកស៊ីដឹកទំនិញចេញចូលប្រទេសវៀតណាមមែនព្រោះនេះជាគោលការណ៍ប្រមូលពន្ធពីអគ្គយុគឋានកុយនិងរដ្ឋកោកម្ពុជាគេនៅចាំបានថាកាលពីមេកុយចាស់នៅឈរជើងក្នុងខេត្តតាកែវប្រជាពលរដ្ឋនិងអាជីវករបាននាំគ្នាត្អូញត្អែរិះគន់ជាហោហែផងដែរពាក់ព័ន្ធទៅនឹងការយកពន្ធខ្ពស់ហួសហេតុដែលធ្វើឲ្យពួកគាត់ពិបាកក្នុងការរកស៊ីកាលនោះពួកគាត់បានសំណូមពរឲ្យមានការផ្លាស់ប្ដូរមេកុយនោះចេញប៉ុន្តែនៅពេលផ្លាស់ប្ដូរមេកុយថ្មីចូលមានអីថ្លៃពន្ធខ្ពស់ហួសពីការស្មានគឺ1គុណនឹង2ឬគុណនឹង3ឯណោះដែលធ្វើឲ្យពួកគាត់រឹតតែពិបាកក្នុងការទទួលយកថែមទៀតធានឹមទូលទោះអនឡាញនំបងគីនៅកម្ពុជា